លិខិតលេខជូនដំណឹងស្ដីពីការចាត់វិធានការរដ្ឋបាលបោះសម្អាតទីតាំងទីលំនៅមិនស្របច្បាប់នៅក្នុងតំបន់ការពារធម្មជាតិដែនជម្រកសត្វព្រៃភ្នំសំកុះយោងព្រឹត្តិការណ៍ចុះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1986ស្ដីពីការគ្រប់គ្រងតំបន់ការពារធម្មជាតិលិខិតលេខ1806សចនចុះថ្ងៃទី8ខែកក្កដាឆ្នាំ2020របស់រាជរដ្ឋាភិបាលលិខិតលេខ003សនន.បសថចុះថ្ងៃទី20ខែកក្កដាឆ្នាំ2020របស់ក្រសួងបរិស្ថានលិខិតលេខ2403សចុះថ្ងៃទី31
ួយគ្រួសារដែលកំពុងមកតាំងទីលំនៅនិងកាប់រុករានដីព្រៃក្នុងតំបន់ការពារធម្មជាតិជ្រាបថានៅពេលបច្ចុប្បន្ននេះផ្ទៃដីតំបន់ការពារធម្មជាតិដែនជម្រកសត្វព្រៃភ្នំសំកុសកំពុងត្រូវបានជន់ខិលខូចមួយចំនួនមករំលោភកាប់ទន្ទ្រានព្រៃកាន់កាប់ដីយ៉ាងអនាធិបតេយ្យទោះជាមានការណែនាំទប់ស្កាត់ពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងមន្ត្រីជំនាញយ៉ាងណាក៏ដោយក៏នៅតែមានការកាប់ទន្ទ្រានព្រៃកើតមានឡើងដដែលដើម្បីថែរក្សាព្រៃនិងដីតំបន់ការពារធម្មជាតិដែលជាប្រភពធនធានធម្មជាតិដ៏សំខាន់បំផុតសម្រាប់ជីវភាពប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងខេត្តពោធិ៍សាត់ទាំងមូលរដ្ឋបាលសាលាខេត្តពោធិ៍សាត់នឹងຈັດវិធានការរដ្ឋបាលបោសសម្អាតទីតាំងរស់នៅមិនស្របច្បាប់នៅក្នុងតំបន់ការពារធម្មជាតិដែនជម្រកសត្វព្រៃភ្នំសំកុសចាប់ពីចំណុចស្ពានអូ17រហូតដល់លើភ្នំ1500ភូមិដីក្រហមឃុំមនុងរៀបស្រុកវាលវែងខេត្តពោធិ៍សាត់ដោយរដ្ឋបាលខេត្តទុករយៈពេលមួយសប្តាហ៍7ថ្ងៃគិតចាប់ពីថ្ងៃជូនដំណឹងនេះទៅសម្រាប់រយៈពេលឲ្យបងប្អូនប្រជាពលរដ្ឋចំនួន21គ្រួសារធ្វើការរុះរើផ្ទះនិងខ្ទមទាំង43ខ្នងដែលបានសាងសង់នៅមិនស្របច្បាប់ចេញពីចំណុចខាងលើដោយខ្លួនឯងហើយបញ្ឈប់រាល់សកម្មភាពកាប់រុករានដីព្រៃនៅក្នុងតំបន់ការពារធម្មជាតិដល់ថ្ងៃផុតកំណត់នៃសេចក្តីជូនដំណឹងនេះរដ្ឋបាលខេត្តនឹងຈັດវិធានការរុះរើដោយមិនទទួលខុសត្រូវរាល់ការខូចខាតនោះទេក្នុងករណីនេះបងប្អូនប្រជាពលរដ្ឋណាដែលរឹងរូសឬប្រឆាំងតបតដោយហិង្សាត្រូវទទួលទោសតាមច្បាប់ជាធរមានគណៈបញ្ជាការឯកភាពស្រុកនិងមន្ត្រីឧទ្យានុរក្សត្រូវធ្វើការតាមដានសកម្មភាពប្រជាពលរដ្ឋតាមសេចក្តីជូនដំណឹងនេះហើយបន្ទាប់ពីដល់ថ្ងៃកំណត់នៃសេចក្តីជូនដំណឹងត្រូវចុះរុះរើផ្ទះឬខ្ទមដែលនៅមិនទាន់មានការរុះរើទាំងអស់ចេញពីតំបន់ការពារធម្មជាតិអញ្ញាធមូលដ្ឋានត្រូវតាមដាននិងធ្វើការគ្រប់គ្រងជនចំនួនស្រុកដោយមិនត្រូវចេញលិខិតបញ្ជាក់ទីលំនៅឬលិខិតបញ្ជាក់កម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋនៅតំបន់ការពារធម្មជាតិឡើយអាស្រ័យដោយបានជម្រាបជូនខាងលើសូមបងប្អូនប្រជាពលរដ្ឋដែលកំពុងតាំងទីលំនៅមិនស្របច្បាប់និងកាប់រុករានទន្ទ្រានដីព្រៃក្នុងតំបន់ការពារធម្មជាតិសូមចូលរួមសហការជាមួយរដ្ឋបាលខេត្តដើម្បីអនុវត្តសេចក្តីជូនដំណឹងនេះឲ្យទទួលបានប្រសិទ្ធភាពនិងប្រកបដោយជោគជ័យថ្ងៃប្រហោះ100ខែភទ្របទឆ្នាំជូតពុទ្ធសករាជ2564ពោធិ៍សាត់ថ្ងៃទី3ខែកញ្ញាឆ្នាំ2020អភិបាលខេត្តហត្ថលេខានត្រាម៉ៅធនិន